បាទសូមគោរពជម្រាបសួរជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះបានជួបជាមួយនឹងព័ត៌មានថ្មីមួយទៀតហើយគឺទាក់ទងជាមួយនឹងសុខស្មារតីផ្ទាល់តែម្ដងគឺទទួលបានអង្បើក្រាស់ពីមនុស្សពិសេសតែម្ដងបាទយើងចង់ដឹងថាតើមនុស្សពិសេសជាណាយើងទៅតាមដានស្ដាប់ទាំងអស់គ្នាតារាសម្ដែងជួងមុខសុខស្មារតីទើបតែទទួលបានកាដូក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរពីចៅហ្វាយនាយរបស់ខ្លួនច្រើនគួសមរហូតដល់ទៅ1000ដុល្លារឯណោះបាទតាមការបង្ហោះនៅលើបណ្ដាញសង្គមទំនាក់ទំនង Facebook នៅមុននេះបន្តិចសុខសប្បាយវតីរំភើបស្ទើរនិយាយមិនចេញបន្ទាប់ពីទទួលកាដូជាថវិកាដ៏ច្រើនសន្ធឹកសន្ធាប់ដូច្នេះពីចៅហ្វាយនាយដែលនាងហៅថា Boss អ្នកមេម៉ាយកូនមួយរូបនេះបានបង្ហោះកាដូអាំងប៉ាវដែលខ្លួនទើបតែទទួលបានទាំងអារម្មណ៍រំភើបយ៉ាងខ្លាំងបង្អួតដល់អ្នកលេង Facebook ផងដែរនេះមិនមែនជាលើកដំបូងទេដែលសុខស្មារតីបានទទួលពីចៅហ្វាយនាយរបស់ខ្លួនបើតាមដឹងតារាសម្ដែងដ៏ប៉ិនប្រសប់រូបនេះធ្លាប់ទទួលបានកាដូនិងអាំងប៉ាវជាបន្តបន្ទាប់មកហើយក្នុងនោះក៏មានទូរស័ព្ទដៃទំនើប Mac iPhone X តម្លៃមិនក្រោម 1,000 ដុល្លារថែមទៀតផងសុខស្មារតីជាតារាសម្ដែងសម្បូរទៅដោយប្រជាប្រិយភាពមួយរូបខ្សែភាពយន្តដែលនាងសម្ដែងសុទ្ធសឹងតែទទួលបានការគាំទ្រផុសផុលពីមហាជនផងដែរងាកទៅមើលរូបសម្រស់វិញថ្មីត្បិតមានកូនស្រីម្នាក់ហើយក្តីប៉ុន្តែនាងនៅតែស្រស់ស្អាតមិនចាញ់ការពីមុនដដែលបើយើងបានឃើញនៅក្នុងរូបភាពនេះហើយខ្ញុំសូមអាននៅ status ដែលសុខស្មារតីគាត់បានបង្ហោះបន្តិចគាត់ដាក់ថា Boss Set ហើយចុច2នៅណាមក office មកផ្លែតមានអាំងប៉ាវចូលឆ្នាំហើយហើយក៏ដាក់វិញថាមីនេះតំណាងឲ្យគាត់ហើយសុខស្មារតីហើយរវល់ថតហើយបងហើយឡើង3ថ្ងៃបានទៅយកទៅទាំងឈឺទៀតម៉ែអើយបោកសំសម្បត់មករំភើបចិត្តចង់ស្ទះខ្ចរមិននឹកស្មានថាច្រើនអញ្ចឹងទីនឹងមិនទាន់បានផុសកាដូលើកមុនផងថ្ងៃបុណ្យសិទ្ធិនារី iPhone X មួយគ្រឿងថ្ងៃចូលឆ្នាំចិនមានអាំងប៉ាវផ្សេងទៀតជាពិសេសគឺបានស្គាល់និងធ្វើការជាមួយក្រុមមនុស្សល្អល្អ How lucky I am a big sang Oishi Cambodia ពាក្យចុងក្រោយគឺទឹកត្រជាក់ត្រីកុំបាទពាក្យនេះមានន័យជ្រៅណាស់បើយើងនិយាយទៅគឺ Oishi Cambodia បានផ្ដល់ឲ្យគាត់ទាំងពួកគាត់បច្ចាក់ក្នុងនេះហើយអូខេយ៉ាងណាមិញគឺព័ត៌មានតាក់ទងជាមួយសុខស្មារតីត្រូវបានបញ្ចប់ទៅហើយ